ភ័យទុំអូឈប់វ័យទៅនោះល្អមិនដែលស្គាល់គេផងតើបងសួរឈ្មោះធ្វើអ្វីលោកចង់ស្គាល់នេះមូលភពឬថ្លៃសួរត្រឹមនេះមិនបានពុតធូរចិត្តខ្មៅម្លេះណាសុំទៅចង់ព្រោះមានធ្វើរឹកនេះហើយតើបងសិនអូនអើយជួយឆ្លើយប្រាប់ជួបរីមរាខ្ញុំមិនប្រាំអើមើលចង់រៀបដោយស្វាអើសេះស្អាតឈ្កួតជាស្ដីថាមិនពីរួមអូនឈ្មោះវ័យទៅនោះល្អ